ឃើញហើយពិតជាគួរឲ្យអាណិតណាស់អាយុទៅតែ9ឆ្នាំទេតែចេញពីរៀនដើររែងកន្តិចខ្ជុងដើម្បីលុយយកលុយទិញកង់ទៅរៀនថ្មីថ្មីនេះវីដេអូនិងរូបភាពក្មេងប្រុសកំសត់ម្នាក់អាយុ9ឆ្នាំបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមរំជួលចិត្តអាណិតដល់រូបគេជាពុនពេកក្រោយមានករណី Facebook មួយឈ្មោះថាសុភាពពងរ៉ូឡឺបានបង្ហោះសកម្មភាពក្មេងតូចនេះកំពុងដើររែងខ្ជុងលុយដើម្បីទិញកង់ជិះទៅរៀនករណី Facebook ខាងលើបានបង្ហាញរូបភាពកុមារាខាងលើកំពុងតែតស៊ូរែងខ្ជុងយ៉ាងគួរឲ្យអាណិតហើយរៀបរាប់ថាជីវិតគឺជាការតស៊ូក្មួយប្រុសម្នាក់នេះដើររែងកន្តិចខ្ជុងដើម្បីលុយយកប្រាក់ទិញកង់ទុកជិះទៅរៀនតូចទេប៉ុន្តែក្លឹមស៊ូស៊ូណាក្មួយគ្មានអ្នកណាជួយយើងក្រៅពីខ្លួនយើងទេបើតាមប្រភពខាងលើបានឲ្យដឹងទៀតថាក្មេងប្រុសតូចរូបនេះរស់នៅភូមិត្រពាំងផ្លោះឃុំពងរ៉ូឡឺស្រុកជីក្រែងខេត្តសៀមរាបហើយឪពុកម្ដាយកុមារារូបនេះបានលែងលះគ្នាហើយចំណែករូបគេបច្ចុប្បន្នតំណងជារស់នៅជាមួយនឹងម្ដាយក្រលំបាក់ទៅប្រុសគេត្រូវដើររែងខ្ជុងមួយការ៉ង់បាន2000ទៅ2500រៀលដើម្បីសន្សំលុយទៅទិញកង់ជិះដោយខ្លួនឯងត្បិតថាស្ថានភាពគ្រួសារក្រលំបាក់ហើយក៏ឪពុកម្ដាយក៏បែកបាក់គ្នាទៀតប៉ុន្តែក៏បានបែកបាក់គ្នាទៀតប៉ុន្តែកុមារាខាងលើនៅតែតស៊ូណាស់មិនបោះបង់ការសិក្សាឡើយចង់និយាយថាគេរែងរួចបានយើងយកទៅច្រកត្រង់ហើយបានឡើងជាមួយដែរមកក្រុងមកមកក្រុង2000មកហើយជាប់បានមកក្រុងខាងណាបានប្រាំខាងណាបានពេលមកហើយពេញទេណាអត់បានមកហើយពេញទេខ្ញុំមកពីរីនមកណាប់ក៏ខ្ញុំមកដល់ច្រកគេចាប់ពីច្រកយ៉ាងនេះឡើងគេទិញនេះឡើងគេទិញលេងដីពូអេងដើមមកដៃនេះក៏ទិញនេះណាច្រកនេះមកណាប់ហើយនេះនេះតាំងពីមកមិនដល់ដល់បង3រៀនមកណាប់ហើយទេអត់ខ្មោចយ៉ាអត់ខ្មោចខ្មោចណាទីកាតអីនឹងចាប់ពីបងក្រៅណាមើលរកបងទៅខាត់អញ្ចឹងចាប់ទៅរែងទៀតមកចាអាយុម៉ានអាយុ9ឆ្នាំទីណាទីម៉ានម៉ែអែលទៅណាអស់ហើយម៉ែអែលលែងគេអស់ហើយអឺអខ្សែលទេអត់ផងអខ្សែលទេចុះទៅពេលបានលុយយុទ្ធនាគុទុញានមួយថ្ងៃញ៉ាំមិនបានអត់បានទិញផងមុនញ៉ាំញ៉ាំបាន3,000តុយុទ្ធនាតុសំទិញកង់មិនយកអស់អូសំទិញកង់មិនយកអស់កង់មិនកង់ជីអត់មានកង់ជីទេថ្ងៃបាទរីណែតោបើកង់អានោះក្វែងក្វែងឈ្លីយើងព្រីណែណារីណូអូលមៀនឯងបាទអឺឧបត្ថម្ភដោយមីនី BBQ សាច់អាំងតាកាពិឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតមីនី BBQ សាច់ថ្មីថ្មីគ្រឿងសមុទ្រស្រស់ស្រស់មីនី BBQ មានតែ5សាខាតែប៉ុណ្ណោះ1សាខាសន្ធោមក2ផ្សារដីហុយ3ទូទំពុង4បឹងស្នោ5មីនី BBQ គោលសាខាជ្រោយចង្វា